បាទជំរាបសួរលោកគ្រូអ្នកគ្រូអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបក្នុងការចូលទៅគណនីថ្នាក់ POP ថ្មីឬក៏ចុះឈ្មោះប្រើប្រាស់លោកគ្រូអ្នកគ្រូបាទអញ្ចឹងដំបូងលោកគ្រូអ្នកគ្រូចូលទៅក្នុងថ្នាក់ POP ថ្មីបាទអញ្ចឹងមកដល់កន្លែងនេះលោកគ្រូអ្នកគ្រូបញ្ចូលឈ្មោះអ្នកប្រើប្រាស់អញ្ចឹងខ្ញុំសូមបញ្ចូលឈ្មោះអ្នកប្រើប្រាស់របស់ខ្ញុំបាទអញ្ចឹងលេខកូដសម្ងាត់នេះដូចគ្នាលោកគ្រូអ្នកគ្រូវាយលេខកូដសម្ងាត់របស់លោកគ្រូអ្នកគ្រូដែលមានបាទអញ្ចឹងបន្ទាប់ពីលោកគ្រូអ្នកគ្រូវាយឈ្មោះអ្នកប្រើប្រាស់លេខសម្ងាត់ហើយលោកគ្រូអ្នកគ្រូក៏ចុចពាក្យថាចូលគណនីបាទអញ្ចឹងខ្ញុំបានចូលគណនីថ្នាក់ POP ថ្មីហើយអញ្ចឹងលោកគ្រូអ្នកគ្រូអាចមើលមុខងារផ្សេងដូចស្តៀងនឹងថ្នាក់ POP ចាស់ដែរគ្រាន់តែមានបន្ថែមមុខងារថ្មីទៀតសម្រាប់លោកគ្រូអ្នកគ្រូបាទអញ្ចឹងយើងមានអាចចូលតាមដានឬក៏ចូលរៀននេះបានដូចនៅក្នុងថ្នាក់ POP ចាស់ដែរបាទសូមអរគុណលោកគ្រូបាទខ្ញុំសូមបន្តរបៀបចូលគណនីនៅក្នុងថ្នាក់ POP ថ្មីតាមរយៈ QR អញ្ចឹងលោកគ្រូគ្រាន់តែចុចចាក់ចេញសិនមកបាទអញ្ចឹងមកដល់កន្លែងនេះលោកគ្រូឃើញមានពាក្យថា scan QR បាទខ្ញុំចុចពាក្យថា scan QR បន្ទាប់មកខ្ញុំចុចពាក្យថា allow this time ដើម្បីឲ្យវាបើកកាមេរ៉ាបាទអញ្ចឹងខ្ញុំរក QR របស់ខ្ញុំបាទដាក់ចោលមកបាទសូមបញ្ជាក់លោកគ្រូដែរសម្រាប់ការចូលថ្នាក់ POP ថ្មីនេះគឺលេខសម្ងាត់កន្លែងលេខសម្ងាត់ក៏ដូចជាកន្លែង password ហ្នឹងតើតើលោកគ្រូមានលេខសម្ងាត់ឬក៏ password ថ្មីអញ្ចឹងมันអាចយកលេខសម្ងាត់ password ថ្មីដែលនៅក្នុងថ្នាក់ POP ថ្មីហ្នឹង log in ចូលទៅក្នុងថ្នាក់ POP ចាស់បានទេហើយលេខសម្ងាត់ថ្នាក់ POP ចាស់ហ្នឹងក៏ដូចគ្នាក៏លោកគ្រូមិនអាចlog in ចូលទៅក្នុងថ្នាក់ POP ថ្មីបានដែរតើលោកគ្រូមានគណនី POP ថ្មីទាំងលេខកូដសម្ងាត់ទាំងលេខឈ្មោះអ្នកប្រើប្រាស់បាទសូមអរគុណលោកគ្រូ